ិនសែនសោកានឹងស្រីដែលស្មងស្នេហាមិនគូរៀបរាធ្វើបាបចិត្តអូអនុសាវរីតិចទីរលីសាមសនមានស្រីក្បត់ចិនប្រពន្ធកូនរោងតុងទីរុនធ្ងន់ជាងគារីគ្រាក្រលំបាតោកយ៉ាមិនដេញក្តីក៏សួរពីអ្នកប្រពន្ធប្តីកិច្ចផុតក្រក្រៃប្រែក្រឡាំងចិនបាយផ្ទះលែងហូលោកលួចតែបាយក្នុងក្លឹមជាប់ទាំងតែពេលយប់ងងឹតមិនដែលខ្វល់កិច្ចចិត្តប្រពន្ធឡើយវិញចរណៃស្វាមីនឹងស្រីខ្លាំងណាស់ពេលមេឃភ្លៀងផ្គររន្ទាទឹកផ្ដែងបងក៏ស្រងហូរឿងរ៉ាវប៉ុនបានក៏លយានសូមអូនអាសូទេណាកៅពីស្័យហើយចូលរឿងចឹងມັນផ្លាំងទួងជីវិតខ្សៃសូមអូនបានក្តីសុំសេរីជាមួយអ្នកថ្មីដែរល្អជាងមុខុងក៏ហួងពេកកែរូបស្រីក៏មានគេថែគ្មានតុងទៀតទេណាកៅពីស្័យហើយចូលរឿងចឹងມັນផ្លាំងទួងជីវិតខ្សៃ